មិនហើយបាទយើងគិតថាវាលេងអីហើយរាងកាយរបស់វាពោពេញដោយរបួសវាត្រូវការពេលវេលាដើម្បីជាសះស្បើយថោទ្រូងបន្តិចបាទពេលខ្ញុំឃើញវាត្រូវវាប្រហារខ្ញុំគិតថាវានឹងមិនរស់ហើយតាឆ្មាធម្មតានឹងមិនរស់រានមានជីវិតទេបើពួកវាត្រូវវាប្រហារបែបនោះជញ្ជាំងដែលឆ្មាត្រូវបានគប់ទៅប៉ះនោះបានបែកខ្ញែកហេតុផលតែមួយដែលវារស់មកបានគឺដោយសារតែអំណាចពិសេសឆ្មានេះក៏បានដាស់អំណាចពិសេសដែរមែនបាទប្រហែលជាអញ្ចឹងឯងវ៉ៅអ្នកដាស់អំណាចពិសេសទេវាជាឆ្មាត្រូវតែឆ្មាដាស់អំណាចពិសេសដំបូងខ្ញុំមិនប្រាកដទេប៉ុន្តែក្រោយពីបានឃើញរាងកាយនិងឥរិយាបថរបស់វាឆ្មានេះប្រហែលជាបានដាស់អំណាចពិសេសហើយគ្រាន់តែមិនទាន់ពេញលេញប៉ុណ្ណោះខ្ញុំមិនដែលឮអំពីការដាស់អំណាចនៅក្នុងសត្វពីមុនមកទេតាមពិតទៅខ្ញុំធ្លាប់ឮថាមានមនុស្សបានពិសោធន៍ការដាស់អំណាចពិសេសរបស់សត្វផងដែរតើឆ្មានេះត្រូវបានគេចាប់ទៅពិសោធន៍ដើម្បីដាស់អំណាចពិសេសមែនទេបើអញ្ចឹងម្នាក់ដែលមានធម៌ពលនោះប្រហែលជាមានអ្វីពាក់ព័ន្ធនឹងរឿងនេះហើយហើយអញ្ចឹងយើងបានចូលមកពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់ហើយកៃដេនកើតអីមែនបាទទឹកមុនដូចជាមិនល្អសោះទៅមុខយើងប្រកាសជាមិនល្អហើយបើឯងលេងទៅរករឿងពួកអ្នកមានធម៌ពលផ្សេងនោះអូយខ្ញុំក៏មិនចង់ធ្វើវាដែរប៉ុន្តែធ្វើម៉េចបើវាកើតហើយនឹងកៃដេនក៏ឃើញហើយថាពូណូធ្វើអ្វីពូឆ្មាបើទុកវាចោលឆ្មានោះអាចនឹងស្លាប់ណាបាទវាមិនសំខាន់ទេថាហេតុផលអ្វីបានជាឯងចេញទៅជួយឆ្មានោះបញ្ហាគឺឯងបានធ្វើខ្លួនជាស្ត្រូវនឹងអ្នកដាស់អំណាចពិសេសហើយថែមឯងបានលួចឆ្មាវាមកទៀតគាត់ប្រហែលជាបានដេញតាមឯងដល់ចុងផែនដីហើយគាត់ប្រហែលជាខឹងខ្ញុំប៉ុន្តែគាត់ប្រហែលជាមិនដេញតាមខ្ញុំបែបនោះទេបាទហាគ្រាន់តែជួយឆ្មាមួយសក់ហាហាអាក្មេងនេះមិនទាន់ដឹងខ្លួនទេថាបានធ្វើអ្វីទៅនោះនៅក្នុងពិភពនៃធម្មពលពិសេសការពិសោធន៍ការដាស់ធម្មពលត្រូវបានហាមឃាត់ប៉ុន្តែឆ្មាពិសោធន៍របស់ពួកគេត្រូវគេលួចបែបនេះដឹងតែពួកគេមិននៅស្ងៀមទេលើសពីនេះយើងមិនដឹងថាអ្នកណានៅពីក្រោយរឿងនេះទេវាកាន់តែមានគ្រោះថ្នាក់ទៅទៀតដើម្បីរក្សាវាជាការសម្ងាត់ពួកវាដឹងតែសម្លាប់ជីវូដោយមិនស្ទាក់ស្ទើរនោះទេជីវូមិនដែលដឹងថាខ្លួនជាអ្នកដាស់អំណាចពិសេសនោះទេប៉ុន្តែបែរជាមានរឿងបែបនេះកើតឡើងចំពោះគេទៅវិញតើខ្ញុំគួរពន្យល់ស្ថានភាពនេះឲ្យជីវូស្ដាប់យ៉ាងម៉េចទៅមិនមែនទេគេទើបតែដឹងថាខ្លួនឯងជាអ្នកដាស់អំណាចពិសេសថ្ងៃនេះទេគេមិនខុសអ្វីពីមនុស្សធម្មតានោះទេការមិនដឹងអ្វីសោះប្រហែលជាល្អជាងសម្រាប់គេហើយទោះបីជាគេដឹងក៏ដោយក៏មិនអាចផ្លាស់ប្ដូរស្ថានភាពឲ្យល្អជាងមុនទេហើកៃដេនខឹងខ្លាំងមែនទេបាទខ្ញុំសុំទោសដែលធ្វើអ្វីតាមចិត្តខ្លួនឯងហើយធ្វើឲ្យកៃដេនព្រួយបារម្ភបាទម្ដេចយើងត្រូវបារម្ភផែងទៅកុំមានចិត្តអំនួតខ្លាំងពេកមូលហេតុដែលយើងជាបែបនេះមិនមែនដោយសារបារម្ភពីឯងទេប៉ុន្តែដោយសារតែយើងខ្លាចថាយើងនឹងត្រូវជួបបញ្ហាយល់អត់ឯងយល់ទេបាទយល់ហើយបាទអញ្ចឹងឯងត្រូវតែប្រុងប្រយ័ត្នខ្លួនព្រោះឯងបានប្រកាសជាសត្រូវជាមួយវាហើយឯងលួចឆ្មាវាមកបែបនេះវាពិតជាមិនលែងឯងចោលទេបាទពិតជាអត់ប្រយោជន៍មែនហាក់ព្រឹកហើយមែននឹងហេតើឯងចង់ទៅណាយើងកំពុងពន្យល់រឿងសំខាន់មួយណាទៅសាលារៀនបាទហឹមទៅសាលារៀនណាខ្ញុំរវល់មើលថែឆ្មារហូតដល់ភ្លេចមើលម៉ោងបាទខ្ញុំបានចាក់អាហារពេញហើយបាទកៃដេនមិនត្រូវរំលងអាហារទេត្រូវតែញ៉ាំណាបាទអឹមអាហឺចុះបើឆ្មានោះភ្ញាក់ពេលខ្ញុំមិននៅធ្វើម៉េចទៅបាទហើយប្រសិនបើវាប្រែក្លាយទៅដូចយប់មិញវិញរឿងនឹងមិនចាំបាច់បារម្ភទេយើងនឹងនៅចាំមើលវាឲ្យហាវាត្រូវការធម្មពលគ្រប់គ្រាន់ដើម្បីផ្លាស់ប្ដូររាងកាយប៉ុន្តែឥឡូវនេះវាមានមិនគ្រប់គ្រាន់ទេឯងឃើញហើយថាវាមានធម្មពលតិចជាងការយើងជួបវាដំបូងឯងមិនចាំបាច់ភ័យទេឆ្មាមួយអ្នកយើងចាត់ការបានសប្បាយអូកៃដេនពិតជាសង្ហាណាស់បាទទោះបីជាឯងមិននិយាយវាក៏ដោយយើងបានឬវាច្រើនដងហើយដល់ថ្នាក់សាំហើយជ្រុលតែនិយាយហើយតាមពិតខ្ញុំជាមនុស្សដែលមានទេពកោសល្យខ្លាំងណាស់សូមប្រាប់មុនថាមនុស្សដូចឯងនឹងមិនអាចជួបឬនិយាយជាមួយខ្ញុំបានងាយស្រួលទេអញ្ចឹងសកកៃដេនជាអ្នកខ្លាំងសាហាវប៉ុន្តែឥឡូវនេះជាឆ្មាថតមួយខ្ញុំមិនអាចស្រមៃថាវាមើលទៅដូចម្ដេចបានទេបាទស្ងាត់ម៉ាត់ទៅបាទខ្ញុំទៅសិនហើយបាទកៃដេនស្អីទៀតហើយលោកនឹងនៅទីនេះរហូតដល់ខ្ញុំមកវិញមែនទេបាទហឺលោកមិនទាន់ជាទេម៉េចណានៅជាមួយខ្ញុំសិនទៅបាទយ៉ាងហោចណាស់ចាំឲ្យព្យាបាលជាសិនហឹមកុំទៅណាណាបាទសន្យាហើយណាហាក្មេងនោះនិយាយដល់ថ្នាក់នឹងហើយនៅទៀតសិនក៏មិនអីដែរឈួតមែនពួកឆ្មាអ្នកនាំគ្នាមកពីណានឹងធ្វើអ្វីពួកឯងនឹងគួរឲ្យរំខានមើលពួកវាទៅតាំងចិត្តមកលបស៊ុយអាហាររបស់កៃដេនម្នាក់នេះឬយើងកំពុងក្តៅចេញពីមុខយើងភ្លាមខ្ញុំយកកៃដេនមកយ៉ាងម៉េចឬគឺមានឆ្មា3ក្បែរដែលចូលចិត្តមកលេងផ្ទះខ្ញុំឆ្មា3នឹងនាំខ្ញុំទៅជួបកៃដេនដែលដេករងរបួសនៅបាទបើមិនមែនពួកវាខ្ញុំប្រហែលជាមិនបានជួបកៃដេនទេបាទហឺសីច្រើនណាស់តើណអូយហឹមបើកំប៉ុងមិនទៅ ហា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 ហឹមហាមកវិញហើយបាទកៃដេនខ្ញុំមកហើយអូមិនបានជាពួកឯងខ្លាយជាបែបអ្នកទៅអេតើឆ្មាអាចបើកកំប៉ុងដោយខ្លួនឯងយ៉ាងម៉េចទៅមិនបើកគម្របកំប៉ុងប៉ុន្តែវះចំហៀងកំប៉ុងវិញដូចគ្នាទាំងអស់អាម៉េចអញ្ចេះ។